បងប្អូនទាំងអស់គ្នាវិលមកជួបគ្នាជាសារជាថ្មីនៅក្នុងប្រធានបទថ្មីថ្ងៃនេះខ្ញុំយកប្រធានថ្មីដែលទើបតែចេញក្តៅប្រឡងបែបសិស្សវិការទូទាំងខេត្តកណ្ដាលណាអញ្ចឹងប្រឡងឆ្នាំនេះគឺចេញបែបពិភាក្សាចាអញ្ចឹងយើងតែម្ដងទៅប្រធានគេថាការសិក្សាអក្សរសិល្ប៍ពុំមានតម្លៃទេនៅក្នុងសតវត្សទី21នេះព្រោះសប្តាហ៍ថ្ងៃនេះគេត្រូវការតែអ្នកបច្ចេកទេសតែប៉ុណ្ណោះក្នុងការកសាងជាតិតើអ្នកយល់យ៉ាងណាចូលវិភាសាអញ្ចឹងយើងនេះទៅណាអញ្ចឹងយើងចូលសេចក្តីអធិប្បាយមានអ្នកនិពន្ធខ្មែរច្រើនណាស់ដែលពួកគាត់បានខិតខំចំណាយពេលវេលាដ៏មានតម្លៃរបស់ខ្លួនក្នុងការចងក្រងនៅអត្ថបទអក្សរសិល្ប៍ដើម្បីជាចំណងដៃទុកឲ្យកូនខ្មែរសិក្សាស្វែងយល់និងដកស្រង់យកបទពិសោធន៍ល្អៗជាមេរៀនក្នុងជីវិតរស់នៅប៉ុន្តែវាបែរជាមានមតិមួយបានពោលថាការសិក្សាអក្សរសិល្ប៍ពុំមានតម្លៃនោះទេក្នុងសតវត្សទី21នេះព្រោះសប្តាហ៍ថ្ងៃគេត្រូវការតែអ្នកបច្ចេកទេសតែប៉ុណ្ណោះក្នុងការកសាងជាតិចាអញ្ចឹងយើងចូលលេខគេចូលចោតសួរបែបប្រភេទវិភាសាណាចឹងតើក្នុងការកសាងជាតិគេត្រូវការអ្នកបច្ចេកទេសតែប៉ុណ្ណោះឬយ៉ាងណាចាអាហ្នឹងយើងពងគិតទៅណាតើគេត្រូវការតែអ្នកបច្ចេកទេសឬក៏គេត្រូវការអ្នកអក្សរសិល្ប៍ដែរអញ្ចឹងយើងអត់ទាន់ដឹងទេតោះអញ្ចឹងយើងធ្វើមតិស្របហ្នឹងយើងត្រូវតែស្របទៅនឹងប្រធានបទដែលគេដាក់ឲ្យយើងចាអញ្ចឹងដើម្បីងាយស្រួលក្នុងការបកស្រាយបញ្ហាប្រធានខាងលើនេះឲ្យយើងក៏បីស្វែងយល់នៃពាក្យកលឹះរបស់ប្រធានជាមុនសិនដូចជាពាក្យអីគេបច្ចេកទេសគឺសំដៅដល់អ្នកដែលមានវិជ្ជាឯកទេសសម្រាប់អនុវត្តកិច្ចការអ្វីមួយឬឯការកសាងជាតិគឺសម្គាល់លើការរៀបចំស្រុកទេសឲ្យបាននៅការលូតលាស់អញ្ចឹងបញ្យល់ពាក្យហើយយើងបញ្យល់ន័យអញ្ចឹងយោងទៅតាមន័យអត្ថន័យពាក្យខាងលើនេះមតិប្រធានមានន័យថាការកសាងការសិក្សាអក្សរសិល្ប៍គ្មានតម្លៃទេក្នុងសតវត្សវិទ្យាសាស្ត្រទំនើបពីព្រោះការកសាងប្រទេសជាតិគេត្រូវការតែអ្នកបច្ចេកទេសការពោលអះអាងបែបនេះពិតជាត្រឹមត្រូវប្រកបមែនហើយពីព្រោះថាសមិទ្ធផលទាំងឡាយដែលយើងបានឃើញនៅក្នុងសង្គមនេះគឺសុទ្ធសឹងតែកើតចេញពីស្នាដៃនៃអ្នកបច្ចេកទេសទាំងអស់ភាពជាក់ស្ដែងនៅក្នុងការកសាងសេដ្ឋកិច្ចជាតិដើម្បីឲ្យឧស្សាហកម្មបោះជំហានទៅមុខបានវិស្វករនិងអ្នកបច្ចេកទេសបានបង្កើតនៅរោងចក្រធំដើម្បីផលិតទំនិញសព្វសារពើដូចជាអំពីគ្រឿងសម្លៀកបំពាក់គ្រឿងឧបភោគបរិភោគផ្សេងសពយ៉ាងទន្ទឹមនឹងនេះក៏មានខាងផ្នែកកសិកម្មគេបង្កើតត្រាក់ទ័រឬក៏គោយន្តជំនួសនង្គ័លម៉ាស៊ីនបូមទឹកជំនួសស្នាចម៉ាស៊ីនច្រូតកាត់បែបបោកបែនជំនួសកណ្ដៀវឬក៏ក្តារបោកព្រមទាំងរថយន្តសម្រាប់ដឹកផលស្រូវជំនួសឲ្យរទេះគោជាដើមម្យ៉ាងវិញទៀតខាងផ្នែកគមនាគមន៍គេបង្កើតយានយន្តគ្រប់ប្រភេទដើម្បីធ្វើដំណើរក្នុងប្រទេសពីប្រទេសមួយទៅកាន់ប្រទេសមួយទៀតឬក៏ពីទ្វីបមួយទៅកាន់ទ្វីបមួយទៀតបានយ៉ាងឆាប់រហ័សផ្លូវទឹកគេបង្កើតនៅកាណូតកប៉ាល់នាវាផ្សេងជំនួសទូកផ្លូវដែកមានរថភ្លើងទំនើបនិងចំណែកផ្លូវអាកាសវិញគឺមានយន្តហោះគ្រប់ធុនដឹកអ្នកដំណើរពីតំបន់មួយទៅតំបន់មួយទៀតដែរជាពិសេសទៅទៀតនោះគឺខាងផ្នែកពាណិជ្ជកម្មគឺវិស្វករនិងអ្នកបច្ចេកទេសគឺបានរិះរកឧបករណ៍ទំនើបដូចជាម៉ាស៊ីនគិតលេខកុំព្យូទ័រជាដើមដើម្បីសម្រួលការងារនេះឲ្យបានឆាប់រហ័សហើយគ្មានការភាន់ច្រឡំទៅទៀតចំពោះការរៀបចំផ្នែកសង្គមគិច្ចវិញក៏ដូចគ្នាដែរខាងវិស័យសុខាភិបាលគេត្រូវការអ្នកបច្ចេកទេសសាងសង់មន្ទីរពេទ្យផលិតឧបករណ៍ប្រើប្រាស់ទាន់សម័យដូចជាម៉ាស៊ីនថតឆ្លុះកែពង្រីកនិងឱសថទំនើបដើម្បីព្យាបាលរោគឲ្យបានឆាប់រហ័សជាសះស្បើយបើយើងក៏លេចទៅមើលខាងវិស័យអប់រំគឺត្រូវការអ្នកបច្ចេកទេសសាងសង់អគារសិក្សាឲ្យបានច្រើនដូចជាផលិតតុក
ក្តារខៀនឬនឹងឧបករណ៍ពិសោធន៍ដើម្បីឲ្យសិស្សនឹងងាយស្រួលក្នុងការសិក្សារៀនសូត្រចាចំណែកឯនៅក្នុងការផ្នែកពង្រីកនយោបាយវិញដើម្បីឲ្យវិស័យការពារជាតិធានាបាននៅសន្តិភាពយ៉ាងរឹងមាំគេត្រូវការអ្នកបច្ចេកទេសដើម្បីបង្កើតនៅអាវុធយុទ្ធភ័ណ្ឌទំនើបដូចជាកាំភ្លើងគ្រាប់មីនយន្តហោះចម្បាំងជាដើមហើយការបង្កើតរបស់នេះនោះគឺសម្រាប់ត្រៀមនៅលក្ខណៈការពារសត្រូវចំណែកឯវិស័យឃោសនាក៏គេត្រូវការអ្នកបច្ចេកទេសដូចគ្នាគឺផលិតឧបករណ៍ទំនើបដូចជាវិទ្យុទូរស័ព្ទម៉ាស៊ីនថតរូបភាពម៉ាស៊ីនថតចម្លងដើម្បីងាយស្រួលក្នុងការផ្ដល់ព័ត៌មានឲ្យបានទាន់ពេលវេលាអញ្ចឹងការបកស្រាយមតិស្របយើងឃើញគឺយើងទៅសើអំពីគឺបច្ចេកទេសអញ្ចឹងយើងដឹងថាបច្ចេកទេសមានច្រើនសម័យនេះយើងសម័យទំនើបណាអញ្ចឹងយើងសរុបមកយើងសរុបមតិស្របមួយមកសរុបមកវិស័យកសាងជាតិគ្រប់ប្រភេទគេត្រូវការអ្នកបច្ចេកទេសគេពុំត្រូវការអ្នកអក្សរសិល្ប៍មកប្រើទេរីឯការសិក្សាអក្សរសិល្ប៍ក្នុងវិស័យសម័យវិទ្យាសាស្ត្រទំនើបក៏ពុំមានតម្លៃដែរអញ្ចឹងយើងបាននិយាយមតិស្របមួយហើយយើងចូលមតិផ្ទុយទន្ទឹមនឹងនេះក៏មានមតិមួយចំនួនយល់ឃើញផ្ទុយពីនេះទៅវិញថាការកសាងជាតិគឺអ្នកបច្ចេកទេសតែឯងគឺពុំគ្រប់គ្រាន់ទេគេត្រូវការអ្នកអក្សរសិល្ប៍ឬក៏អ្នកមានចំណេះដឹងខាងវប្បធម៌ទូទៅទូលំទូលាយមកជួយតម្រង់ទិសដៅដើម្បីដើរឈ្មោះទៅរកការរីកចម្រើនការពោលអះអាងបែបនេះគឺពិតជាត្រឹមត្រូវហើយពីព្រោះថាការសិក្សាអក្សរសិល្ប៍គឺវាបានផ្ដល់នៅសារៈប្រយោជន៍ជាច្រើនសម្រាប់ការរស់នៅក្នុងរបស់មនុស្សវិជានេះគឺអាចជាប្រទីបជួយបំភ្លឺផ្លូវយើងឲ្យឃើញពីគ្រោះថ្នាក់ដែលកើតពីការលោភលន់ហួសប្រមាណនិងប្រាប់ពីផ្លូវល្អដែលមនុស្សត្រូវប្រកាន់យកដើម្បីឲ្យសង្គមជាតិនឹងរីកចម្រើនតាមរយៈការសិក្សាអក្សរសិល្ប៍គឺដូចជារឿងគេកុលាបបៃលិនរឿងតកែចិត្តចោលអ្នកនិពន្ធបានលាតត្រដាងឲ្យឃើញថានៅក្នុងសង្គមបើមានប្រភេទអ្នកបច្ចេកទេសបើកឡានដោយបែបពូហំប្រភេទតកែចិត្តចោលប្រភេទមន្ត្រីការបែបបាឡាត់ប្រទេសជាតិនឹងឈានទៅរកការរលាយព្រោះអ្នកទាំងនេះគឺដើម្បីធ្វើឲ្យសម្រេចផលបំណងរបស់ខ្លួនហ៊ានប្រព្រឹត្តអំពើថោកទាបអមនុស្សធម៌ផ្ទុយទៅវិញបើមានប្រភេទមនុស្សកម្មករបែបចៅចិត្តថៅកែលោករតនសម្បត្តិប្រទេសជាតិនឹងរីកចម្រើនជឿនលឿនព្រោះគេប្រកាន់តែអំពើល្អសុចរិតនិងយុត្តិធម៌ទន្ទឹមនឹងនេះផងដែរវិជាអក្សរសិល្ប៍ក៏បានបង្ហាញឲ្យឃើញពីសេចក្តីពិតនៅក្នុងសង្គមនិងផលវិបាកដែលកើតមានឡើងនៅក្នុងរឿងប្រវេសន្តរជាដងអ្នកនិពន្ធបានបង្ហាញឲ្យឃើញពីលទ្ធិប្រជាធិបតេយ្យដែលជាប្រពៃណីគ្រប់គ្រងប្រទេសមួយដ៏ល្អនិងជាតម្រូវការពិតរបស់សង្គមជាតិនីមួយៗការគោរពលទ្ធិប្រជាធិបតេយ្យរបស់ព្រះបាទស្រីសញ្ជ័យនិងព្រះវេស្សន្តរបានធ្វើឲ្យអ្នកនគរស្រីពារានឹងរួចផុតពីសង្គ្រាមហើយរស់នៅយ៉ាងសុខសាន្តរីឯនៅក្នុងរឿងភូមិរាឆានវិញក្រោមការជិះជាន់នៃពួកអាណានិគមបារាំងធ្វើឲ្យប្រជារាស្ត្រខ្មែរបាត់បង់នៅសិទ្ធិសេរីភាពហើយការរស់នៅលំបាកវេទនាមិនតែប៉ុណ្ណោះវិជាអក្សរសិល្ប៍បានបណ្ដុះស្មារតីស្នេហាជាតិស្មារតីភ្ញាក់រលឹកមនុស្សធម៌និងសីលធម៌ថែមទៀតផងដោយនៅក្នុងរឿងព្រះអាទិត្យថ្មីឬលើផែនដីចាស់អ្នកនិពន្ធបានបង្ហាញឲ្យឃើញពីគំនិតមនុស្សធម៌សីលធម៌និងស្នេហាជាតិរបស់លោករដ្ឋមន្ត្រីវ័យក្មេងដែលបានជួយសង្គ្រោះសមឲ្យរួចផុតពីគ្រោះថ្នាក់និងមានការងារធ្វើថែមទៀតផងចាឥឡូវនេះខ្ញុំបានបកស្រាយមតិផ្ទុយអញ្ចឹងយើងនិយាយពីអ្នកអក្សរសិល្ប៍អញ្ចឹងយើងលើកអីគេរឿងតការចិត្តចោលឬកុលាបបៃលិនអញ្ចឹងណារឿងប្រវេសន្តរជីដោះអញ្ចឹងយើងសរុបមតិផ្ទុយអញ្ចឹងសរុបមកការសិក្សាអក្សរសិល្ប៍ពិតជាផ្ដល់នូវអត្ថប្រយោជន៍ក្នុងការកសាងជាតិឆ្ពោះទៅរកសេចក្តីរីកចម្រើនមែនហើយនៅតែមានតម្លៃជានិរន្តរ៍ទោះបីស្ថិតនៅក្នុងសតវត្សណាក៏ដោយបន្ទាប់មកយើងចូល
សំយោគមតិទី1និងទី2អញ្ចឹងដូចដែលបានរៀបរាប់ខាងលើមកហើយមតិទី2គឺខ្វែងគ្នាអត់ត្រូវគ្នាទេហើយសិតតែមានដំណាំឡើងរៀងខ្លួនតែយើងក៏អាចវិភាគបានដែរថាមតិទី1មិនទាន់ត្រឹមត្រូវទាំងស្រុងទេព្រោះថាបើមានតែអ្នកវិច័យទេសសុទ្ធសាធនាំឲ្យមានគ្រោះថ្នាក់យ៉ាងធំដល់សង្គមជាតិទៅវិញនៅពេលអ្នកបច្ចេកទេសជាអាវុធបើកផ្លូវឲ្យអ្នកស្រឡាញ់អំណាចបនស័កគ្មានសិលធម៌រំលោភបំពានឈ្លានពានទៅលើអ្នកខ្សោយខ្សឹកខ្សោយរីឯមតិទី2ក៏មិនទាន់ត្រឹមត្រូវទាំងស្រុងដែរព្រោះថាបើមានអ្នកចេះអក្សរសិល្ប៍កិច្ចការអ្វីៗពុំអាចដើរទៅមុខបានទេរួចឡើងគ្មានអ្នកធ្វើក្នុងករណីនេះយើងយល់ថាដើម្បីរៀបចំស្រុកទេសឲ្យមានការអភិវឌ្ឍគេត្រូវការជាអ្នកបច្ចេកទេសផងនិងអ្នកអក្សរសិល្ប៍ផងឬក៏អ្នកចេះវប្បធម៌ទូទៅទូលំទូលាយផងព្រោះថាអ្នកចេះដឹងចំណេះដឹងទូទៅអ្នករៀបចំអង្គការឲ្យតាក់ទងដើម្បីឲ្យរីកចម្រើនលូតលាស់រីឯអ្នកបច្ចេកទេសជាអ្នកអនុវត្តកិច្ចការនីមួយៗបន្ទាប់មកយើងសរុបសំយោគហើយយើងចូលវិតម្លៃបតិរបស់ប្រធានទាំងអស់ហ្នឹងអញ្ចឹងយោងទៅតាមការពិភាក្សារួចមកហើយនេះយើងក៏អាចវិតម្លៃមតិប្រធានបានថាមតិនេះពុំទាន់ត្រឹមត្រូវគ្រប់ជ្រុងជ្រោយទេដើម្បីឲ្យពេញលេញនោះការកសាងប្រទេសជាតិទាមទារឲ្យអ្នកអក្សរសិល្ប៍និងអ្នកបច្ចេកទេសកសាងគឺមានភាពសាមគ្គីគ្នាជាធ្លុងមួយទើបសម្រេចបានជោគជ័យដូចនេះមនុស្សដែលរស់នៅក្នុងសង្គមមិនត្រូវប្រកាន់ភ្ជាប់នៅគំនិតអាត្មានិយមឡើយពោលគឺត្រូវចេះរួបរวมកម្លាំងគ្នាជាបាច់តែមួយដើម្បីកសាងសង្គមជាតិរបស់យើងឲ្យឈានទៅរកភាពសម្បូររុងរឿងចា៎អញ្ចឹងការបកស្រាយរបស់យើងគឺបានចាប់សពគ្រប់ហើយបងយល់យ៉ាងណាដែរចំពោះប្រធាននេះគឺត្រឹមតែចេញថ្មីថ្ងៃនេះគឺប្រឡងសេវកាណាខ្មែរគឺអក្សរសាស្ត្រថ្នាក់ខេត្តកណ្ដាលចា៎អញ្ចឹងការបកស្រាយបរោះនាងខ្ញុំពេលនេះបានចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងការនិយាយឬក៏អានសរសេរអក្ខរាវិរុទ្ធខុសកន្លែងណាសូមអរគុណចាសូមទោសម្ដងទៀតជម្រាបលា